បាទនៅក្នុងសង្គមខ្មែររបស់យើងនេះបាទយើងឃើញមានឪពុកម្ដាយមួយចំនួនតូចបានលក់កូនស្រីរបស់ខ្លួនឯងដូច្នេះហើយទើបបានជាមានសំណួរចោទសួរថាឪពុកម្ដាយដែលលក់កូនខ្លួនឯងបែបនេះតើរាប់ចាត់ទុកថាជាអ្នកមានគុណដែរឬទេបាទឪពុកម្ដាយដែលជាអ្នកមានគុណពិតប្រាកដរបស់កូនបាទលុះត្រាតែបានបំពេញនៅព្រហ្មវិហារធម៌ចំពោះកូន4បាទគឺទី1មានមេត្តាបាទទី2មានករុណាទី3មានមុទិតាទី4គឺមានឧបេក្ខាបាទប្រសិនបើមានការខ្វះខាតនៅចំណុចណាមួយហើយនោះបាទភាពជាអ្នកមានគុណរបស់ឪពុកម្ដាយចំពោះកូនគឺពុំបានពេញលេញនោះឡើយបាទគឺវានៅមានភាពខ្វះចន្លោះបាទតួនាទីរបស់ឪពុកម្ដាយចំពោះកូនប្រុសស្រីបាទក្រៅអំពីការផ្ដល់កំណើតទៅដល់ពួកគាត់ហើយនោះបាទគឺត្រូវមានការចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងបាទផ្គត់ផ្គង់ការរៀនសូត្រទទួលបាននៅចំណេះដឹងមានការងារធ្វើហើយបាទរៀបចំគូស្រករឲ្យកូនដោយមានការចែកទ្រព្យសម្បត្តិឲ្យកូនប្រកបរបរចិញ្ចឹមជីវិតដោយខ្លួនពួកគេនៅថ្ងៃខាងមុខបាទនេះគឺជាវប្បធម៌នៃការរស់នៅរបស់ខ្មែរយើងបាទវាខ្លាយទៅជាទំនៀមទម្លាប់ប្រពៃណីទៅហើយបាទក៏ប៉ុន្តែចំពោះឪពុកម្ដាយណាដែលគាត់មានចិត្តមេត្តាករុណាមុទិតាឧបេក្ខាចំពោះកូនក៏ប៉ុន្តែគាត់ជាអ្នកក្រីក្រគាត់ពុំមានទ្រព្យសម្បត្តិសម្រាប់ចែកឲ្យកូនបាទនៅពេលដែលកូនរៀបការរួចបែកផ្ទះនោះទេបាទក៏ពុំជាការទាស់ខុសនោះដែរបាទព្រោះថាពួកលោកបានបំពេញតួនាទីជាឪពុកម្ដាយបានល្អហើយបាទទាស់តែគាត់មានភាពក្រីក្រដូច្នេះគាត់ក៏គ្មានលទ្ធភាពអ្វីសម្រាប់ជួយកូនចៅបន្តទៅទៀតនោះដែរបាទហើយបើយើងនិយាយទៅដល់ឪពុកម្ដាយដែលបានលក់កូនស្រីរបស់ខ្លួនឯងទៅឲ្យគេនោះបាទន័យថាគាត់បានដាច់នៃធម៌ពីរនាំមុខទៅហើយបាទនេះគឺធម៌មេត្តានិងធម៌ករុណាបាទនៅក្នុងនាមជាឪពុកម្ដាយគឺត្រូវមានធម៌មេត្តានិងករុណាចំពោះកូនឲ្យបានខ្លាំងប្រសិនបើគាត់មានធម៌មេត្តាករុណាចំពោះកូនដល់កម្រិតខ្លាំងនោះគឺគាត់ពុំអាចដាច់ចិត្តលក់កូនរបស់គាត់បាននោះឡើយបាទទោះបីជាជីវភាពគ្រួសាររបស់គាត់ក្រីក្រដល់កម្រិតណាក៏ដោយបាទឬក៏ទោះជាត្រូវបដូរជាមួយនឹងជីវិតរបស់គាត់ក៏គាត់ហ៊ានបដូរដែរគឺធ្វើយ៉ាងណាដើម្បីបាទរក្សាកូនរបស់គាត់ឲ្យស្ថិតនៅក្នុងការឃុំគ្រងរបស់គាត់បាទដូច្នេះយើងអាចនិយាយបានថាឪពុកម្ដាយដែលបានលក់កូនស្រីរបស់ពួកគាត់ទៅឲ្យគេនោះបាទគឺពុំអាចរាប់ចាត់ទុកថាជាអ្នកមានគុណពេញលេញបាននោះឡើយបាទគាត់មានគុណចំពោះកូនស្រីរបស់គាត់គឺត្រង់ចំណុចដែលគាត់បានផ្ដល់កំណើតទៅឲ្យកូនស្រីរបស់គាត់បាទក៏ប៉ុន្តែគាត់ខ្វះសមត្ថភាពនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនប្រកបទៅដោយទឹកចិត្តមេត្តានិងករុណាបាទនៅពេលដែលឪពុកម្ដាយគ្រប់រូបក្នុងលោកខ្វះទឹកចិត្តមេត្តាករុណាចំពោះកូនខ្លួនឯងហើយបាទរឿងអ្វីក៏គាត់អាចហ៊ានធ្វើបានដែរបាទដូចជាការលក់កូនស្រីទៅឲ្យគេនោះជាដើមបាទហើយយើងដឹងស្រាប់ហើយថានៅក្នុងសង្គមរបស់យើងការលក់កូនស្រីទៅឲ្យគេនោះគឺគ្មានអ្វីក្រៅទៅប្រកបរបរបាទជាស្រីលក់ខ្លួននោះទេបាទគឺនេះគឺជាតថភាពដែលកើតមានឡើងពិតនៅក្នុងសង្គមបាទជារួមមកបាទដើម្បីខ្លាយទៅជាអ្នកមានគុណរបស់កូនប្រុសស្រីបាទលុះត្រាតែជាឪពុកម្ដាយដែលប្រកបដោយព្រហ្មវិហារធម៌ទាំង4ដោយដែលខ្ញុំបានលើកឡើងមកខាងលើនេះបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់ជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ